Cha chúng tôi su bong bóng từng óc khné ngày đây không cho mà hai bong bóng từng óc khné pi rụp điệp thưa sầm lò và cột tì cha anh cha sầm lò mà mục này cứมีรสជាតិប្លែកមែនទេបងប្អូនអាចសាកល្បងធ្វើនៅផ្ទះក៏បានដែរចាអញ្ចឹងបើចង់ដឹងថាសម្លនេះធ្វើរបៀបណាតោះតាមដានទស្សនាទាំងអស់គ្នាចាអញ្ចឹងបងប្អូនយើងចាប់ផ្ដើមបង្ហាញពីរបៀបធ្វើគ្រឿងរបស់វាសិនណាអញ្ចឹងយើងមានគល់សក្រីគ្រឿងរបស់វាយើងមានគល់សក្រីយើងមានល្មៀតយើងមានខ្ជាយយើងមានរំដេងស្លឹកក្រូចសើចហើយនឹងខ្ទឹមសអញ្ចឹងដំបូងគឺយើងហាន់វាដើម្បីយកវាទៅបុកសិនណាបងប្អូនចាអញ្ចឹងចំពោះបងប្អូនដែលគាត់អត់មានពេលគាត់អាចទិញគ្រឿងស្រាប់របស់គេក៏បានដែរអញ្ចឹងយើងហាន់វាជាប្រទេសស្ដើងមកដើម្បីឲ្យយើងបុកចូលទៅក្នុងត្បាល់ហ្នឹងវាឆាប់ម៉ត់ណាបងប្អូនចាបន្ទាប់មកយើងចាប់ផ្ដើមហាន់ស្លឹកក្រូចសើចរបស់យើងចាអញ្ចឹងស្លឹកក្រូចសើចយើងមិនបាច់ដាក់ច្រើនពេកទេយើងដាក់មកល្មមមកប្រហែលជា3-4 ស្លឹកនេះមកដើម្បីយកក្លិនរបស់វាយើងហាន់មកវាជាទៀតស្ដើងចាបន្ទាប់មកយើងដាក់រំដេងនេះបន្តិចមកយើងហាន់សបត់ចូលមកតមកយើងដាក់ល្មៀតចាអញ្ចឹងបងប្អូននេះគល់សក្តិដែលយើងបានហាន់មិញហើយនឹងស្លឹកក្រូចសើចដែលយើងបានហាន់ហ្នឹងយើងដាក់ចូលក្នុងត្បាល់មកដើម្បីយកវាមកបុកឲ្យម៉ត់ណាចាបន្ទាប់មកយើងដាក់ល្មៀតខ្ជាយដែលយើងបានហាន់សម្បកវាចេញហ្នឹងខ្ទឹមសចាអញ្ចឹងយើងបុកវាតម៉ត់បងប្អូនបុកឲ្យម៉ត់ចូលគ្នាចាអញ្ចឹងឃើញថាគ្រឿងដែលយើងបុកហ្នឹងវាម៉ត់ហើយបងប្អូនចាអញ្ចឹងយើងដាក់ប្រហុកដែលខ្ញុំបានច្រាំហើយហ្នឹងចាអញ្ចឹងប្រហុកហ្នឹងគឺយើងដាក់មកល្មមមកអញ្ចឹងយើងបុកប្រហុកហើយនឹងគ្រឿងរបស់យើងហ្នឹងចូលគ្នាមកចាអញ្ចឹងគ្រឿងហ្នឹងគឺរួចរាល់ហើយបងប្អូនអញ្ចឹងយើងនឹងបង្ហាញពីការធ្វើសម្លហ្នឹងតែម្ដងទៅចាអញ្ចឹងបងប្អូនបន្ទាប់ពីយើងបានបុកគ្រឿងហើយយើងចាប់ផ្ដើមបង្ហាញពីរបៀបធ្វើអញ្ចឹងយើងដាក់ឆ្នាំងយើងឲ្យក្តៅសិនមកចាបន្ទាប់មកយើងចាក់ខ្លាញ់ចូលបន្តិចមកខ្លាញ់ក៏បានប្រេងឆាខ្លាញ់នឹងប្រេងឆាយើងដាក់វាក្តៅបន្តិចសិនមកចាបន្ទាប់មកយើងដាក់គ្រឿងដែលយើងបានបុកហើយហ្នឹងចូលមកចាអញ្ចឹងយើងកកគ្រឿងយើងជាមួយនឹងខ្លាញ់ហ្នឹងឲ្យវារាងឈ្ងុយបន្តិចទេបងប្អូន
អញ្ចឹងយើងមានសាច់ជ្រូក3ជាន់ហ្នឹងគឺខ្ញុំស្លជាមួយនឹងសាច់ជ្រូក3ជាន់ចាអញ្ចឹងចំពោះសាច់បងប្អូនអាចដាក់ត្រីដាក់សាច់ជ្រូកឬក៏ដាក់សាច់មាន់ក៏បានដែរតែអញ្ចឹងក្នុងស្លនេះគឺខ្ញុំដាក់ជាមួយនឹងសាច់ជ្រូក3ជាន់ណាបងប្អូនអញ្ចឹងយើងធ្វើការកកូរគ្រឿងរបស់យើងឲ្យរាងឈ្ងុយបន្តិចសិនចាអញ្ចឹងយើងចាប់ដើមដាក់សាច់យើងចូលមកអញ្ចឹងយើងកកូរសាច់ហើយនឹងគ្រឿងរបស់យើងឲ្យសព្វចូលគ្នាសិនមកចាអញ្ចឹងយើងដាក់អំបិលចូលបន្តិចមកដោយសារតែសម្លរបស់យើងវាមានប្រហុកចូលរួមហើយអញ្ចឹងយើងដាក់អំបិលបន្តិចសិនមកចាបន្ទាប់មកប៊ីចេងបងប្អូនស្ករសទឹកត្រីមួយស្លាបព្រាបាយមកចាអញ្ចឹងយើងរំងាស់វាបន្តិចសិនមកបងប្អូនចាអញ្ចឹងយើងរំងាស់វាបានបន្តិចហើយយើងចាក់ទឹកចូលបន្តិចមកបងប្អូនចាអញ្ចឹងយើងចាប់ដើមដាក់បន្លែរបស់យើងមកគឺយើងមានល្ពៅបងប្អូនល្ពៅត្រប់អាបន្លែណាដែលវាអត់ងាយឆ្អិនយើងដាក់វាមុនមកចាអញ្ចឹងយើងធ្វើការរំងាស់ល្ពៅជាមួយនឹងត្រប់យើងឲ្យវារាងផុយតិចមកចាំយើងដាក់បន្លែផ្សេងៗចូលចាអញ្ចឹងបន្ទាប់ពីយើងរំងាស់ហើយល្ពៅជាមួយនឹងត្រប់តិចមកយើងដាក់សណ្តែកគួរចូលមកសណ្តែកគួរហើយល្ហុងចាបន្ទាប់មកយើងមានខ្នុរខ្ចីដែលយើងហាន់ផ្ទះហ្នឹងចាអញ្ចឹងចំពោះស្លកកូរហ្នឹងបងប្អូនអាចដាក់បន្លែតាមចំណង់ចំណូលចិត្តណាព្រោះថាបន្លែណាដែលវាក្រឆ្អិនយើងដាក់វាមុនច
ទឹកចូលមកចាអញ្ចឹងទឹកយើងដាក់មកល្មមជាមួយនឹងបន្លែរបស់យើងកុំឲ្យដាក់ទឹកតិចពេកឬច្រើនពេកចឹងយើងគ្របវាទុកមកសន្ទុះមកដើម្បីឲ្យបន្លែរបស់យើងរះស្លោកបន្តិចមកចាទៅមកយើងដាក់ផ្សិតចូលមកចាទៅមកយើងដាក់ទីស្លឹកបាសស្លឹកងប់អីដាក់ចូលមកនិយាយរួមបន្លែដែលយើងចូលចិត្តដាក់មកចាអញ្ចឹងយើងដាក់ទឹកចូលទៀតមកចាអញ្ចឹងបន្លែរបស់យើងវាឆ្អិនហើយបងប្អូនចាអញ្ចឹងយើងដាក់អង្ករលីងមកដាក់3ស្លាបព្រាសិនណាស្ទើរបងប្អូនអាចថែមទៀតចាអញ្ចឹងបងប្អូនបន្ទាប់ពីយើងដាក់អង្ករលីងចូលហើយយើងភ្លក់តាមចំណង់ចំណូលចិត្តមកបងប្អូនចូលចិត្តបែបណាចាអញ្ចឹងបន្ទាប់មកចុងក្រោយគឺយើងដាក់ខ្ទិះដូងយើងបិទហ្គាសមកrồi hãy dừng ruồi chi máu cứ chi rồi bao bao dương nắng chàng trắng cứ rồi đo lái sầm lò bao dương chàng trắng sầm lò tì cả cô bao dương cứ hơi ấy trắng dương đua nhằm máu tập máu dương đại chi và hờ nâng trôi tịt máu hay đặt một tí crop máu chàng trắng rồi đo lái chàng trắng mong bốn sầm lọt tì của cô và dưỡng cư rồi đo lái chàng trắng cái sum ốc côn tròn chấm phụ bông bốn từng ốc này để ban tam đan tít na video mới ní tăng bị đam rồi đọt chọp cho sum ốc côn tròn